I said time to write ពេលវេលាមានតម្លៃទៅខ្ពស់ហូចងាយដោយលោកគ្រូណៃដែលខ្ពស់ហូចពីផ្កាយធ្វើអត់ដែលមិនឆិនឆៃឲ្យឆាឆាយ I said time to write ព្រឹងដូចជាថ្ងៃមានចំណាយរាប់លានម៉ាយកាត់ដូចមិនដឹកមានគំនិតដូចជាវាយរីដូចជាខ្សែខ្លួនក៏តែមិនខាយខ្មែរយើងពីមុនអស់ចាយើងជាគុជនៃអាស៊ីហើយឥឡូវមានវណ្ដាខ្មែរយើងពីមុនថ្លៃថ្លាមានបេះដូងសិល្បៈឆ្លាក់នៅលើប្រាសាទឡាសិនស៊ីសមុទ្រដូចសរសៃធាបែនរ៉នមានសមុទ្របលាំងសិល្បៈនៃកម្ពុជាយកពួកគាត់ទៅជាគំរូទៅជាគ្រូចាញ់វាបង្កើតពពុទ្ធសាសន៍ដល់ពពួកលីលី You hear me? They trying to break my soul តែខ្ញុំចាញ់នៅមិនដូនលុយគេណែចាញ់ខ្ញុំបំមោខ្ញុំបំមោលើ control Get my look control ពីមុននេះក៏តបតែលើដូចជាហូបុរាណនេះសម័យលេចូលទៀនជាកំប្រៃឆ្នៃវាចូលរៀងរូខ្ញុំសូមរីបរាប់ជំរាបសណានឲ្យបានដឹងគុំនេះស្ងៀមត្រឹងបាត់ឆឹងអញ្ចឹងត្រូវប្រឹងរឹងពឹងព្រោះមានលិញច្រើននេះមិនដឹងអ្នកអ្នកស្រងតំណែងមកអីអញ្ចឹងកុំធ្វើជាសំណែងនៅលើហឹងមកគេមិនឲ្យតម្លៃរួចចុះប្រេងធ្វើជាសឹងបើចុះទឹកដូចកំពើនៅលើឈើទៅចេះត្រូវទីទីយើងរុញរុញយើងចាប់ចាប់យើងចាប់កុំបោះចោលក្តីសម័យមានតម្លៃដល់ថ្ងៃសត្វឈួតទៅមុខមិនបកក្រោយមិនរៀបថយទៅវិញញ៉ាំចាប់វាបានតាមមកមកជាធៀបមិនបានពេលផ្លូវហើយដើរទៅបីមានអ្នករំខានមិនដេកក៏តតែសោះថាខ្ញុំធ្វើវាមិនបានឈ្នះតែឈ្នះឈ្នះលើចិត្តតែរីកតាមឥឡូវបងប្អូនភូមិអ៊ំកងណៃខ្ញុំសំបញ្ជាក់បីដងវែងលកូនបណ្ដាសិល្បៈអាយ៉ៃជាបីតន្ត្រីសម័យថ្មីសម័យយុវវ័យអាយុជាង20ទៅចុងហោះដល់បសីថាតាមពេលតាមសម័យមួយជ័យរៀបចំឲ្យសំប្របីកាយខៃឲ្យខ្ញុំកាយឆ្នៃលើកដាក់ពាក្យពេចឲ្យចង់ពេចមានតម្លៃ I wanna know អ្នកណាសតោពេលដែលគ្នាថា I know we know អ្នកខ្លាំងមុននគរដល់ពេលឈ្មោះទៅមុខរូបភាពវាចម្រើន I said time to write ពេលវេលាមានតម្លៃទៅខ្ពស់ហូចចំណាយដោយលោកគ្រូណៃដែលខ្ពស់ហូចពីផាយធ្វើអត់តែមិនឆិនឆៃឲ្យឆាឆាយ I said time to write ព្រឺដូចជាថ្ងៃមានចំណាយរាប់លានម៉ាយកាត់ដូចមិនដឹកមានគំនិតដូចជាវាយពេកដូចជាផ្សិតខ្លួនខ្ញុំកាត់ដៃមិនខាយជាផ្កាយំរែលវេហា Everybody wanna be like me Flow hope is at the same ពេលញុំមុនទៅផ្លែរណាដូចជាទីជាសាប់ដូចជាសេវីទីនេះជាកបីមានតែមួយគ្មានពីរមករហាដូនត្រី4G to 5G On video, video, video On video, video, video ប៉ារបន់ត្រីទូសវត្តថ្មី On video, video, video ឡើងមកឆ្ងាយចម្ងាយមិនអាចថយប្រាប់អ្នកមកដៃមកចាញ់កណ្ដាប់មករយអ្នកខ្លះមិនជឿលើស្រ័យថាពុទ្ធោដាក់យឺតតែតែមិននៅក្រៅដាយន្តិចមិនតែមិននៅក្រោមហ៎មិនត្រូវការនឹងបោកមិនត្រូវការនឹងបោក Set time to write ពេលវេលាមានតម្លៃទៅខ្ពស់ហូចចំងាយដោយលោកគ្រូណៃរែខ្ពស់ហូចពីផ្កាយធ្វើអស់តែមិនឆឹងឆៃឆាឆាយ Set time to write ព្រឺដូចជាថ្ងៃមានចំងាយរាប់លានម៉ាយក៏ដូចមិនដឹកនឹងគំនិតដូចជាវាយរែដូចជាផ្សិតខ្លួនខ្ញុំចិត្តតែខ្ញុំខ្លាំង